សូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាថ្ងៃនេះផងដែរ Channel នឹងខ្ញុំសូមនាំរំបងប្អូនទាំងអស់គ្នាចាមកតាមដាននៅព័ត៌មានដែលតកតងជាមួយនឹងតារានិងការកំសាន្តចាដែលមានចំណងជើងថានៅចាំក្រុម CNCO ដែលធ្លាប់ប្រើសម្ដីមើលងាយ BTS បានទេពេលនេះបានជួបគ្នាហើយក្នុងកម្មវិធី Billboard ចាថ្មីថ្មីក្តៅក្តៅបន្ទាប់ពីគេហទំព័រផ្លូវការរបស់ Billboard Music Awardចាបានបង្ហោះរូបភាពតារាល្បីៗដែលមានវត្តមាននៅក្នុងកម្មវិធីប្រគល់ពានរង្វាន់ដ៏ធំប្រចាំឆ្នាំរបស់សហរដ្ឋអាមេរិក Billboard Music Awards ចាមានក្រុមអ្នកគាំទ្រជាច្រើនបានបង្ហាញការពេញចិត្តយ៉ាងខ្លាំងចាជាពិសេសនោះគឺវត្តមានរបស់ BTS និងក្រុមចម្រៀងចាអាមេរិក Latin មួយក្រុមដែលមានឈ្មោះថា CNCO ចាគូបញ្ជាក់ផងដែរថាកាលពីដើមឆ្នាំ2018កំឡុងពេលដែល BTS និង CNCO កំពុងស្ថិតនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតយកពានរង្វាន់ចា Best Boy Band របស់ iHeart Awards ចា៎ពេលនោះក្រុមចម្រៀង CNCO បានប្រាប់ពាក្យសម្ដីមើលងាយដល់ BTS និងតារាដតីជាច្រើនចា៎សំទោសនិងតារាដែលជាជនជាតិកូរ៉េដតីទៀតចា៎ពួកគេបាននិយាយនៅក្នុងបទសម្ភាសន៍មួយថាBTS គឺប្រៀបដូចជា CNCO ដែលជា version របស់កូរ៉េមិនត្រឹមតែប៉ុណ្ណោះទេពួកគេមានចេតនារើសអើងនៅពេលដែលបទចម្រៀងកូរ៉េទទួលបានគេឈ្មោះល្បីនៅលើឆាកអន្តរជាតិថែមទៀតផងចាជាការពិតណាស់ដោយសារតែបែបនេះហើយទើបអ្នកគាំទ្រកាន់តែរំភើបចិត្តខ្លាំងពេលដែលដឹងថា CNCO ក៏មានវត្តមាននៅក្នុងកម្មវិធី Billboard Music Awardsប្រចាំឆ្នាំនេះជាមួយនឹង BTS ដែរចាអ្នកគាំទ្ររំពឹងទុកថាពួកគេនឹងបានឃើញភាពជោគជ័យពីមួយឆ្នាំទៅមួយឆ្នាំរបស់ក្រុមចម្រៀងកូរ៉េដែលខ្លួនធ្លាប់បានប្រើសម្ដីមើលងាយនិងរើសអើងចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា